ថ្ងៃនេះមកដាំផ្កាចាលីសាអង្គុយបេះអឺផ្កាដោយធម្មជាតិបេះដាំផ្កាបន្តិចវាដូចក្តៅងើបពីគេងមកពេលព្រឹកឥឡូវដាំផ្កាចាដាំផ្កាវាចិត្តខែក្តៅមកវិញហើយហើយពុកម៉ែបងប្អូនកំពុងតែធ្វើអីដែរហ្នឹងនាងខ្ញុំ ហើយពុកម៉ែបងប្អូនសុខសប្បាយជាទេចានាងខ្ញុំកំពុងតែអង្គុយដាំផ្កាសង់ត្មងនៅមុខផ្ទះចាអើយមានការអីទេងើបពីដេកមានតែប៉ុណ្្នឹងឯងឥឡូវនេះគិតមិនទៅ ងើបពីដេកដាំផ្កាជីវិតមានតែប៉ុណ្្នឹងថ្ងៃមួយថ្ងៃអត់មានអីទេជីវិតជួ អោនងើបអោនងើបដាំផ្កាហ្នឹងទៅព្រោះមានស្អីធ្វើកាលមុនចេះមានអីធ្វើឥឡូវអត់មានអីធ្វើទេមានតែអង្គុយថតវីដេអូឲ្យបង្ហោះនិយាយហើយជួយពុកម៉ែបើឲ្យឲ្យបងពុកម៉ែបងប្អូនមើលទៅប៉ុណ្្នឹងឯងអត់អីទេហើយជីវិតដើរតាមតែសិនពុកយកមើលអង្គុយសធាំងទៀតឥឡូវមើលនេះ ដាក់ដោតពឹងឲ្យញាប់ដៃញាប់ជើងឯងដូរពីមួយទៅមួយពីមួយទៅមួយហ្នឹងតាគិតមិនទេនេះអាអោនងើបអោនងើបហ្នឹងតាអានេះអានេះផ្កាវាពណ៌ស្វាយផ្កាពណ៌ស្វាយស្អាតណាស់ឡើយយើងដាំខ្ញុំដាំចាំពេលមានផ្កាចាំខ្ញុំបង្ហោះឲ្យមើលទៀតឡើយយើងពឹងអង្គុយមើលអាធម្មជាតិពិតពិតស្រស់ប្រប្រងអញ្ចឹងទៅណាញាប់ដៃស្រស់ប្រងឲ្យដាក់ដាំឲ្យតូមួយទៀតហើយពឹងដាក់ញាប់ជើងញាប់ដៃអត់មានធ្វើអីទេកិច្ចការមានតែប៉ុណ្្នឹងទាញទៅទាញមកដកពីមួយទៅដើមមួយហើយរុញចេញទៅទៀតសប្តាហ៍ថ្ងៃសប្បាយនឹងដាំផ្កាពេលផ្ការីកមកយើងក៏សប្បាយចិត្តរីករាយដូចនៅពូខ្ញុំដើរពីក្រោយពូដើរហើយខ្ញុំពឹងឲ្យដាក់ដាំញាប់ជើងញាប់ដៃហ្នឹងតែអង្គុយសធាងបាច់ទេអង្គុយនេះអង្គុយនេះសូមអភ័យទោសផងពុកម៉ែបងប្អូនហើយកុំឲ្យថាអូចុះមួយនឹងអង្គុយអាក្រក់មកតាមប៉ិនអង្គុយលើតុកដើម្បីឲ្យវាខ្ពស់តិចចឹងទៅណាយើងអង្គុយស្រួលចឹងទៅបើអង្គុយដល់ដីវាពិបាកចឹងទៅមានតែអង្គុយសធាងចឹងទៅអង្គុយអាត់សំឡេងនៅមុខកណ្រាចចឹងទៅដើម្បីអឺឲ្យពុកម៉ែបងប្អូនមើលចឹងទៅរបៀបដាំផ្កាហ្នឹងដាំចឹងដាំដូចនាងខ្ញុំមួយថ្ងៃមួយថ្ងៃអត់មានការងារអីធ្វើទេដាំងើបពីដេកមកផឹកកាហ្វេដេកដេកទៅទៀតងើបពីដេកមកទៅធ្វើការធ្វើការចឹងជីវិតនៅចាក់សន្វិលផ្លូដានេះថ្ងៃនេះវាក្តៅដូចគួសមតែមិនបានដើរហាត់ប្រាណទេថ្ងៃនេះមកពីមិនទេមកពីខ្ញុំថ្ងៃនេះមកដាំផ្កាមើលដំណាំបន្តិចបន្តួចនៅមុខផ្ទះអីចឹងទៅណាជីវិតយើងមានតែប៉ុណ្្នឹងយកសេចក្តីសុខតែប៉ុណ្្នឹងឯងទុកក៏នៅលើយើងសុខក៏នៅលើយើងសប្បាយក៏នៅលើយើងមានប៉ុណ្្នឹងហើយជីវិតយើងរស់នៅសប្តាហ៍ថ្ងៃកុំគិតអីវែងឆ្ងាយអីយើងគិតតែសប្បាយសប្បាយទៅវាអាយុវែងចឹងទៅណាមើលធម្មជាតិខ្លះមើលជីវិតយើងខ្លះទៅងើបទៅងើបមកដូចខ្ញុំចឹងទៅទៅតិតទៅទៅតិតមកហ្នឹងទៅដើម្បីសុខភាពយើងចឹងទៅណាបើយើងអត់ធ្វើអីក៏យើងជាប់ដៃជាប់ជើងជពុនដៃជពុនជើងចឹងដែរមានតែយើងងើបទៅងើបមកចឹងទៅទាញរុញទៅទៀតរុញដាក់ទៅទៀតអឺទៅបាយបាយហើយពុកម៉ែបងប្អូនអើយជួបគ្នាបន្តិចទៀតចា